ដើម្បីនឹងផ្ដល់ជូនជាអនុសាសន៍ក៏ដូចជាពាក់ព័ន្ធទៅនឹងគន្លឹះសំខាន់ៗក្នុងការត្រៀមលក្ខណៈដើម្បីឲ្យបុគ្គលនីមួយៗគាត់អាចត្រៀមខ្លួនជាពិសេសគឺការសម្ភាសន៍ធម្មតាការសម្ភាសន៍ដំបូងយើងទៅជួបជាមួយនិយោជិតគឺអារម្មណ៍តែងតែភ័យឯងតែលើកទី1អញ្ចឹងចង់ឲ្យកញ្ញាជម្រាបជូនបន្តិចថាតើមុននឹងគាត់ទៅសម្ភាសន៍ឬក៏គាត់ជ្រើសរើសកន្លែងនឹងដើម្បីធ្វើការសម្ភាសន៍តើគាត់គួរតែត្រៀមចំណុចលក្ខណៈអ្វីខ្លះដើម្បីឲ្យការសម្ភាសន៍ប្រព្រឹត្តទៅដោយរលូនអូខេចា៎អញ្ចឹងមុននឹងបេក្ខជនគាត់ទៅសម្ភាសន៍ជាដំបូងគឺតម្រូវឲ្យបេក្ខជននឹងគាត់ស្រាវជ្រាវពីប្រវត្តិរបស់ក្រុមហ៊ុនថាក្រុមហ៊ុននឹងជាក្រុមហ៊ុនប្រភេទអ្វីបើកនៅពេលណាក្រុមហ៊ុនគាត់មានចំណុចខ្លាំងទៅលើអ្វីខ្លះអញ្ចឹងងាយស្រួលពេលដែលគាត់ទៅសម្ភាសន៍ទៅគឺគាត់មានចំណេះដឹងទូទៅទាក់ទងជាមួយនឹងក្រុមហ៊ុនដែលគាត់បានដាក់ចំណុចទី2ហ្នឹងគឺតម្រូវឲ្យគាត់នឹងមើលការងារដែលគាត់បានដាក់នៅក្នុងក្រុមហ៊ុននឹងម្ដងទៀតថាជំនាញដែលគាត់ដាក់នឹងទៅលើ position អីហើយតម្រូវការរបស់ក្រុមហ៊ុននឹងគឺគាត់ចង់បានអ្វីអញ្ចឹងងាយស្រួលក្នុងការឲ្យគាត់នឹងត្រៀមខ្លួនជាមុនចា៎ហើយចំណុចទី3ហ្នឹងគឺឲ្យគាត់នឹងទៅសេជា note ហើយថាអ្វីដែលក្រុមហ៊ុននឹងអាចសួរគាត់គឺអ្វីខ្លះអញ្ចឹងគឺគាត់អាចត្រៀមជាចម្លើយដែលគិតថានឹងក្រុមហ៊ុននឹងសួរគាត់ចា៎ហើយចំណុចទី4ហ្នឹងគឺត្រូវគាត់នឹងស្លៀកពាក់ឲ្យបានសមរម្យគឺតាក់ទងតាំងពីអើយលើរហូតដល់ក្រោមសម្លៀកបំពាក់ឯកសណ្ឋានរបស់គាត់ហើយទីមួយទៅគឺសមទៅនឹងការងាររបស់គាត់ដែរអ្នកធ្វើការទោះអីពេលដែលគាត់ទៅសម្ភាសន៍ហ្នឹងគឺគេមើលពី performance របស់គាត់តាំងពីក្រៅរហូតមុននឹងសម្ភាសន៍ហ្នឹងចា៎អញ្ចឹងតម្រូវគាត់ស្លៀកពាក់បានសមរម្យហើយចំណុចមួយទៀតហ្នឹងគឺតម្រូវឲ្យគាត់នឹងត្រៀមឯកសារដូចជា CV cover letter notebook badge ឬក៏ឯកសារផ្សេងៗទៀតដែលគិតថាសំខាន់សម្រាប់គាត់អញ្ចឹងពេលដែលគាត់ទៅសម្ភាសន៍ទៅបើសិនជាខាងក្រុមហ៊ុនគេតម្រូវឲ្យគាត់នឹងបង្ហាញតាក់ទងជាមួយនឹង certificate ឬក៏ព័ត៌មានអីផ្សេងទៀតគឺគាត់មាននៅក្នុងដៃស្រាប់ចា៎ឯកសារយើងរបស់គាត់ចា៎ហ្នឹងហើយហើយចំណុចមួយទៀតហ្នឹងគឺតម្រូវឲ្យគាត់នឹងទៅសម្ភាសន៍នឹងឲ្យបានមុនមកមុនតែប្រហែលនាទីបើសិនជាអាចបានមុន30ទៅ15នាទីមូលហេតុដែលតម្រូវឲ្យគាត់ទៅមុនហ្នឹងគឺត្រង់ថាពេលដែលគាត់ទៅមុនមកគឺធ្វើឲ្យគាត់ហ្នឹងមានលក្ខណៈត្រៀមខ្លួនជាមុនចា៎ហើយគាត់ដូចមិនហត់មិនអីដូចជាថាពេលទៅសម្ភាសន៍ដល់មកបានគាត់ទៅអញ្ចឹងគឺគាត់អត់មានបានរៀបចំអីគាត់អាចភ័យលើសដើមចា៎ហ្នឹងហើយអញ្ចឹងបើសិនជាអាចបានតម្រូវឲ្យគាត់ទៅឲ្យបានមុនមកពេលដែលគាត់ទៅមុនមកហ្នឹងគឺអាចមើលខាង environment ឬក៏បរិយាកាសខាងការងារខាងក្រុមហ៊ុនគេថាយ៉ាងម៉េចដែរយ៉ាងម៉េចដែរអញ្ចឹងណាអញ្ចឹងឲ្យគាត់នឹងមើលទៅគឺគេហៅថា well prepare ហ្មងចារៀបចំបានល្អគ្រប់ជ្រុងគ្រប់ជ្រោយចាហើយបើបន្ទាប់មួយទៀតមុននឹងចាប់ផ្ដើមសម្ភាសន៍តម្រូវឲ្យគាត់នឹងបတ်សម្លេងទូរស័ព្ទឬក៏សម្លេងញ័រជៀសវាងការរំខានកំឡុងពេលដែលគាត់សម្ភាសន៍ជាមួយនឹងអ្នកដែលសម្ភាសន៍គាត់នឹងចាចាហើយបើសិនជាកំឡុងពេលដែលសម្ភាសន៍វិញជាធម្មតាពេលដែលគាត់សម្ភាសន៍គឺគាត់ត្រូវគោរពអ្នកសម្ភាសន៍ពេលដែលចូលទៅដល់បើសិនជានេះគាត់ត្រូវគោះទ្វារជាមុនសិនបន្ទាប់មកគឺគាត់ត្រូវស្វាគមន៍អ្នកសម្ភាសន៍ចាគេស្វាគមន៍យ៉ាងម៉េចយ៉ាងម៉េចអានសំរុំបើសិនជាមើលតាមជនជាតិដែរបើសិនជាជនជាតិខ្មែរឬក៏អីយើងត្រូវលើកដៃសំពះតែបើសិនជាជនជាតិអឺរ៉ុបឬក៏អីយើងធ្វើតាមបែបអឺរ៉ុបគឺការចាប់ដៃចា៎ហើយបើចង់បញ្ជាក់ដែរថាពេលដែលគាត់អើយចូលទៅសម្ភាសហ្នឹងណាជាវាមួយគឺអើយទ្វារកញ្ចក់ទួយខ្ញុំធ្លាប់ចូលជាមួយនឹងក្រុមហ៊ុន
ដែលគាត់សម្ភាសគេមើលបេក្ខជននឹងឆ្លាតឬក៏មិនឆ្លាតគឺមើលត្រង់ទ្វារនឹងទៀតពេលដែលឧទាហរណ៍ថាទ្វារកញ្ចក់អញ្ចឹងគឺមានទ្វារទាញហើយរុញធ្វើចាំពេលដែលយើងចូលទៅដល់គឺយើងរុញអត់ចាំត្រូវមើលតាមការណែនាំរបស់គេឬក៏មិនអើយអ្នកខ្លះពេលដែលកញ្ចក់នោះគឺគេមានបាត់អីប៉ុន្តែបេក្ខជននឹងគាត់អត់ចាប់អារម្មណ៍នេះអញ្ចឹងពេលដែលគាត់ចូលទៅដល់គឺគាត់ត្រូវរុញប៉ុន្តែគាត់អត់ចាប់អារម្មណ៍គាត់ទាញអញ្ចឹងពេលដែលចំណុចដែលគាត់ចូលទៅដល់ភ្លាមនោះគឺខាងក្រុមហ៊ុនមើលថាគាត់នឹងឆ្លាតឬមិនឆ្លាតនឹងចំណុចមួយអញ្ចឹងពេលដែលគាត់ចូលទៅដល់គាត់មិនមែនចូលទៅដល់ភ្លាមគាត់អញ្ចឹងសុំកាត់បន្តិចកន្លែងនេះគឺចូលដល់ដំណាក់ការសម្ភាសហើយចាក្នុងអញ្ចឹងសុំបកទៅមុនសម្ភាសបន្តិចសិនព្រោះពាក់ព័ន្ធទៅនឹងចំណុចទី1ដែលកញ្ញាបានលើកឡើងថាត្រូវស្រាវជ្រាវឬក៏ត្រូវដឹងពីព័ត៌មានរបស់ក្រុមហ៊ុនអញ្ចឹងបេក្ខជនត្រូវដឹងដោយរបៀបណាគាត់អាចមានវិធីណាខ្លះដើម្បីស្វែងយល់អើយវិធីដែលគាត់អាចដឹងនោះគឺមានច្រើនទី1នឹងគឺគាត់អាចចូលទៅក្នុងwebsite របស់ក្រុមហ៊ុនហ្នឹងបន្ទាប់មកគឺគាត់អាចមើលព័ត៌មានរបស់ខាងក្រុមហ៊ុនហ្នឹងឬមួយទៀតគាត់អាចមានមិត្តភ័ក្តិឬក៏អ្នកដែលធ្លាប់ធ្វើការនៅខាងក្រុមហ៊ុនហ្នឹងអាចសួរព័ត៌មានថាក្រុមហ៊ុនហ្នឹងជាប្រភេទຫມាច់អីຫມាច់ក្រុមហ៊ុនហ្នឹងតាំងតែអត់ចាចាអញ្ចឹងបើសិនជាឧទាហរណ៍ថាក្រុមហ៊ុនហ្នឹងតាំងតែទៅលើពេលវេលាអញ្ចឹងគាត់ដឹងអញ្ចឹងគាត់គួរតែទៅឲ្យបានមុនម៉ោងចាហើយបើសិនជាតាក់ទងជាមួយនឹងការងារហ្នឹងខាងក្រុមហ៊ុនហ្នឹងមាន OT ឬក៏អីអត់អញ្ចឹងបើសិនជាគាត់ចង់ធ្វើការកន្លែងហ្នឹងតើតើគាត់នឹងទ្រាំជាមួយនឹងការងារ OT បានឬក៏អីអូចាអញ្ចឹងឲ្យដឹងថាក្រុមហ៊ុនត្រូវការអ្វីឲ្យច្បាស់ពិតប្រាកដហើយយើងអាចធ្វើបានឬក៏អត់ដើម្បីងាយស្រួលការដាក់ធ្វើដាក់ហើយមួយទៀតដែរពេលដែលសម្ភារតាមធម្មតាក្រុមហ៊ុនគឺគេតែងតែចង់ដឹងពីបេក្ខជនថាបានស្រាវជ្រាវពីក្រុមហ៊ុនរបស់គាត់អត់ជួនកាលក្រុមហ៊ុនខ្លះប្រកាន់ពេលដែលសួរបេក្ខជនថាមានបានស្រាវជ្រាវពីក្រុមហ៊ុនរបស់គាត់ដឹងអីខ្លះពីក្រុមហ៊ុនរបស់គាត់បើសិនជាបេក្ខជនថាអត់បានស្រាវជ្រាវឬក៏អត់ដឹងអីសោះគាត់អត់ចង់ខាត់ពេលវេលាទេគឺគាត់ឲ្យបេក្ខជននឹងបញ្ចប់ការសម្ភាសហ្មងកន្លែងនេះអាចបង្ហាញថាបេក្ខជនគឺពិតជាចង់ដឹងក្រុមហ៊ុនគាត់ឬក៏ចង់ធ្វើការកន្លែងគាត់ពិតគាត់មែនទេបង្ហាញចំណុចបើសិនជាពេលចំណុចហ្នឹងខាងក្រុមហ៊ុនសួរបេក្ខជនខាងតើអូនមានដឹងអីខ្លះពីខាងក្រុមហ៊ុនបងអត់អញ្ចឹងបើសិនជាបេក្ខជននឹងគាត់បានស្រាវជ្រាវពីមុនណាគឺគាត់នឹងនិយាយថាខ្ញុំបានស្រាវជ្រាវហើយថាក្រុមហ៊ុនបងជាក្រុមហ៊ុនប្រភេទនេះចំណុចខ្លាំងទៅលើនេះបើកតាំងពីពេលនេះឥឡូវនឹងបុគ្គលិកមានប្រហែលជា20ទៅ30នាក់អីអញ្ចឹងហើយបានដឹងចាអញ្ចឹងពេលដែលគាត់និយាយអញ្ចឹងគឺធ្វើឲ្យក្រុមហ៊ុនដឹងហើយថាបេក្ខជននឹងគឺបានស្រាវជ្រាវពីក្រុមហ៊ុនរបស់គាត់ហើយអញ្ចឹងជាចំណុចមួយដែលធ្វើឲ្យក្រុមហ៊ុននឹងមានអារម្មណ៍ល្អជាមួយនឹងបេក្ខជនជាអត្ថប្រយោជន៍របស់គាត់មួយដែរចាហ្នឹងហើយចាតែឥឡូវយើងបន្តចូលដល់ដំណាក់កាលក្នុងពេលសម្ភាសតើបេក្ខជនត្រូវត្រៀមខ្លួនអាកប្បកិរិយាឬពាក្យសម្ដីនឹងអ្វីខ្លះដែរចាអញ្ចឹងអូខេសូមបន្តទៀតពេលដែលគាត់ចូលទៅដល់ភ្លាមគឺគាត់ត្រូវតអូខេគ្រប់អ្នកសម្ភាសបន្ទាប់មកគាត់អង្គុយដោយសមរម្យចាមែនអ្នកខ្លះទូអីគាត់អង្គុយទៅគាត់អត់ដឹងរបៀបការសម្ភាសជាមួយអ្នកដែលមានឋានៈធំជាម្ចាស់កុមុនជួនកាលគាត់សម្ភាសគាត់បង្ហាញអាកប្បកិរិយាឬក៏កាយវិការមិនសមរម្យអាចឧទាហរណ៍បន្តិចថាអង្គុយយ៉ាងម៉េចអីយ៉ាងម៉េចដែរជួនកាលទៅអង្គុយអូខេកៅអីអញ្ចឹងគឺគាត់មិនអង្គុយអញ្ចឹងទេគាត់អង្គុយហើយគាត់ធ្វើចិត្តផ្អែកអញ្ចឹងអញ្ចឹងអូខេចឹងធ្វើឲ្យខាងក្រុមហ៊ុនមានអារម្មណ៍ថាមិនល្អជាមួយនឹងបេក្ខជនអញ្ចឹងមានន័យថាគាត់នឹងអត់សូវចេះគ្រប់អ្នកដតីចាចាហើយអ្នកដែលគាត់សំភារនឹងគឺមានឋានៈតូចទេឋានៈធំអញ្ចឹងគួរតែគ្រប់ទៅលើអ្នកសំភារផងយើងអង្គុយត្រង់ក៏បង្ហាញពីការយកចិត្តទុកដាក់ស្នាមអញ្ចឹងទៅចាអញ្ចឹងពេលដែលគាត់អង្គុយឲ្យបានសមរម្យហើយគាត់ព្យាយាមតាក់ទងជាមួយនឹង eye contact ជាមួយនឹងអ្នកដែលសំភារនឹងចាមែនពេលដែលគាត់អង្គុយសំរុំហើយប៉ុន្តែគាត់មិនព្យាយាមសម្លឹងមើលអ្នកសម្ភារឬក៏អីអានឹងក៏ជាបញ្ហាដែរទោះអីបើសិនជា
អើយពេលសម្ភារនឹងហេតុអីបានគេចាំបាច់ត្រូវការមើលសម្លឹងភ្នែកគ្នាទៅវិញទៅមកជួនកាលពេលដែលបេក្ខជននិយាយគាត់ចេះតែនិយាយហើយប៉ុន្តែជួនកាលមិនមែនជាអ្វីដែលគាត់ធ្លាប់ធ្វើទេបាត់ពិសោធន៍ឬក៏អើយប្រាក់ខែអីមិនមែនជាការពុតរបស់គាត់ទេប៉ុន្តែគាត់ចេះឆ្នៃប្រឌិតដល់ខ្លួនឯងនិយាយពីនិយាយថាកុហកអីក៏មិនហ្នឹងហើយនិយាយកុហកអញ្ចឹងមូលហេតុដែលពេលដែលសម្ភារត្រូវព្យាយាមអាចខនថេជាមួយនឹងអ្នកសម្ភារពីព្រោះអ្នកសម្ភារគឺព្យាយាមមើលថាម្នាក់ហ្នឹងកុហកឬមិនកុហកគឺមើលអាយខនថេហ្នឹងចាចាអាចថាជឿជាក់បង្ហាញភាពជឿជាក់របស់ខ្លួនពេលយើងមើលភ្នែកអញ្ចឹងចាហ្នឹងហើយអើយជាការគោរពមួយហើយមួយទៀតគឺបង្ហាញកាយវិការឬក៏ភាពស្មោះត្រង់ហ្នឹងគឺតាមភ្នែកចាចាអញ្ចឹងបានព្យាយាមពេលដែលសម្ភារបេក្ខជនគឺគាត់គួរតែព្យាយាមអាយខនថេជាមួយនឹងអ្នកសម្ភារចាក្រៅពីនេះមានអីទៀតដែរហើយអើយមួយទៀតហ្នឹងពេលដែលគាត់អើយអង្គយបានសំរុំហើយគាត់ព្យាយាមស្ដាប់សំណួរពេលដែលអ្នកសម្ភាសសួរគាត់នឹងគឺគាត់ព្យាយាមស្ដាប់ឲ្យបានច្បាស់ថាសំណួរនឹងគេសួរទៅលើអ្វីហើយអ្វីដែលគាត់ត្រូវឆ្លើយនឹងគឺឲ្យបានច្បាស់លាស់ចាកុំឆ្លើយដោយអ្វីដែលគាត់សពិចសពលជៀសវាងការចាក់ប្រធានចុះបើសិនជាយើងស្ដាប់សំណួរមិនបានយើងគួរធ្វើយ៉ាងម៉េចដែរបើសិនជាស្ដាប់សំណួរមិនបានយើងគួរតែសួរគាត់ម្ដងតែចំណុចនេះអាចថាជាចំណុចអវិជ្ជមានដែរឬក៏អត់ពេលយើងសួរគាត់សារដើមឡើងវិញអាចឃើញលោថាអ្នកនយោជកគាត់ថាយើងស្ដាប់មិនបានយើងខ្វះការយកចិត្តទុកដាក់អីទេចាបើសិនជាយើងសួរគាត់តែម្ដងប្រហែលជាមិនមានបញ្ហាអីទេជាពិសេសគឺសម្ភារជាមួយនឹងជនបរទេសអត់ទេថាខ្មែរយើងសម្ភាសជាមួយនឹងជនបរទេសអញ្ចឹងបើសិនទៅពេលដែលគាត់សួរមកយើងស្ដាប់ប្រសើរច្បាស់ជនបរទេសគេអត់សើបប្រការនេះលើកទី1ហ្នឹងគេនឹង explain បន្ថែមទៀតអញ្ចឹងពេលដែលគាត់ទៅឲ្យកាន់តែច្បាស់ទៅលើសំណួរហ្នឹងគាត់អាចឆ្លើយបានដែរប៉ុន្តែបើសិនជាសម្ភាសជាមួយនឹងខ្មែរភាសាខ្មែរដូចគ្នាប៉ុន្តែគាត់ស្ដាប់អត់សើបច្បាស់សួរម្ដងហើយម្ដងទៀតនឹងជាចំណុចដែលធ្វើឲ្យខាងក្រុមហ៊ុនមានអារម្មណ៍មិនល្អជាមួយនឹងបេក្ខជននឹងដែរចា៎ចា៎ទីមួយទៀតដែរគឺពេលដែលគាត់សម្ភារនឹងខ្ញុំចង់ឲ្យគាត់និយាយការពិតនឹងស្មោះត្រង់ឧទាហរណ៍ថាពេលដែលគាត់ការងារគាត់នេះគាត់ធ្វើការងារពីមុន position អីគាត់និយាយតាមត្រង់ប្រាក់ខែមកសមត្ថភាពគាត់គាត់ធ្វើអីគេខ្លះអីខ្លះគួរតែនិយាយតាមត្រង់ជួនកាលក្រុមហ៊ុនมันសំខាន់ទៅរឿងថាអ្នកនឹងមានបទពិសោធន៍ល្អឬក៏អីសំខាន់គឺអត្តចរិតមួយទៀតអញ្ចឹងបើសិនជាអូខេការងាររបស់គាត់ធ្វើបានកម្រិតនេះប៉ុន្តែអត់ត្រូវជាមួយនឹងការងាររបស់ក្រុមហ៊ុននេះប៉ុន្តែចរិតគាត់ល្អគេពេញចិត្តគេអាចនឹងដាក់ position ផ្សេងមួយទៀតទៅឲ្យគាត់ចា៎ចា៎ហើយមួយទៀតបើសិនជាគាត់ឆ្លាញ់ការងារនៅក្នុងក្រុមហ៊ុននឹងហើយគាត់គួរតែបង្ហាញអារម្មណ៍ឬក៏ការពេញចិត្តជាមួយនឹងក្រុមហ៊ុនដែលគាត់ចង់ធ្វើនឹងអញ្ចឹងទៅធ្វើឲ្យខាងក្រុមហ៊ុននឹងគឺថាអូបេក្ខជននេះគឺជាបេក្ខជនល្អទោះចង់ធ្វើការមួយក្រុមហ៊ុនគាត់ស្រាវជ្រាវពីក្រុមហ៊ុនរបស់គាត់ដឹងព័ត៌មានច្រើនពីក្រុមហ៊ុនរបស់គាត់អញ្ចឹងធ្វើឲ្យខាងក្រុមហ៊ុនពេញចិត្តគាត់ចា៎តែឧទាហរណ៍ថាគាត់ជាមនុស្សម្នាក់ដែលធ្លាប់ធ្វើការពីមុនមកគាត់ធ្វើការនៅកន្លែងផ្សេងហើយកន្លែងផ្សេងនេះគាត់ធ្វើការក្នុងរយៈពេលណាមួយត្រូវបានគេបញ្ឈប់ដោយករណីឧទាហរណ៍ថាគាត់ធ្លាប់លួចធ្លាប់អីចោះតើយើងមុនហ្នឹងនិយាយគ្នាថាគាត់ត្រូវនិយាយដោយស្មោះត្រង់ជាមួយអ្នកត្រូវបានអ្នកនឹងសុភាប៉ះកុំខ្លួនទីអញ្ចឹងតើកន្លែងហ្នឹងតើគួរគាត់លើកយកមកប្រាប់គេដែរឬអត់បើសិនជាពេលឧទាហរណ៍ថាគេបណ្ដឹងគាត់ប៉ុន្តែគាត់ត្រូវបញ្យលគេដែរបញ្យលទៅអ្នកសុភាថាពេលដែលគេបណ្ដឹងគាត់ហ្នឹងគឺមូលហេតុអីជួនកាលទៅមានមូលហេតុដោយសារតបេក្ខជននេះដោយសារតខាងក្រុមហ៊ុនក៏អាចបានដែរក្រុមហ៊ុនខ្លះ
មែនថាពេលដែលបញ្ឈប់បុគ្គលិកនឹងមួយប្រកាសថាបុគ្គលិកនឹងជាមនុស្សអាក្រក់ឬក៏អីទេប៉ុន្តែគាត់ថាអាស្រ័យទៅលើពេលហ្នឹងគាត់និយាយតាមត្រង់មួយគាត់និយាយជាមួយនឹងអ្នកសម្ភារថាគាត់នឹងការបញ្ឈប់ពីមុនហ្នឹងគឺដោយសារមូលហេតុអីហើយមួយទៀតគឺខាងក្រុមហ៊ុនដែលត្រូវសម្ភារគាត់ហ្នឹងគឺគេនឹងស្រាវជ្រាវឯងថាពីមុនគាត់នឹងឈប់គឺដោយសារគេបណ្ដឹងចេញហ្នឹងគឺដោយសារខំមកពីខាងបេក្ខជនឬក៏ខំមកពីខាងក្រុមហ៊ុនចាចាធ្វើឲ្យខាងក្រុមហ៊ុនចាបើសិនជាបេក្ខជនអាហ្នឹងគឺខាងក្រុមហ៊ុនមិនអាចយកបានទេប៉ុន្តែបើសិនជាក្រាំងគេស្រាវជ្រាវទៅឃើញថាមូលហេតុដែលគេបញ្ឈប់បុគ្គលិកនឹងពីមុនគឺដោយសារតែបញ្ហាការជួលច្រឡំឬក៏បញ្ហាកើតឡើងដោយខាងក្រុមហ៊ុនអញ្ចឹងអានឹងគឺជាមិនបញ្ហារបស់សម្រាប់បុគ្គលិកទេចាអញ្ចឹងបានថាបេក្ខជនត្រូវលើកហេតុផលបានសមរម្យក្នុងពេលសម្ភាសន៍បើសិនជាយើងចង់ប្រាប់អំពីប្រវត្តិនៃការធ្វើការងារពីមុនមកដែលយើងមានកំហុសឆ្គងជាដើមចាអញ្ចឹងឥឡូវនេះមួយសំណួរចុងក្រោយទៀតពាក់ព័ន្ធទៅនឹងបន្តពីសម្ភាសន៍ចប់តើបេក្ខជនត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលទ្ធផលល្អពេលដែលគាត់សម្ភាសចប់អូខេអញ្ចឹងពេលហ្នឹងគាត់បង្ហាញឆន្ទៈរបស់គាត់ហើយថាគាត់ធ្វើការចង់បានការងារហ្នឹងយ៉ាងម៉េចចឹងណាអញ្ចឹងអូខេអញ្ចឹងការសម្រេចចិត្តគឺខាងក្រុមហ៊ុននេះចាអញ្ចឹងបើសិនជាខាងក្រុមហ៊ុនពេញចិត្តគាត់មិនថាពេញចិត្តទៅលើអត្តចរិតឬក៏ពេញចិត្តទៅលើការងារអញ្ចឹងគឺគាត់មានឱកាសច្រើនចាអញ្ចឹងចង់និយាយថាគាត់ត្រូវត្រៀមខ្លួនឬក៏ត្រូវចាំចម្លើយដោយរបៀបណាដើម្បីគាត់ចេះច្បាស់ថាគាត់ជាប់ឬក៏ធ្លាក់ពេលខ្លះក្រុមហ៊ុនជួនកាលមួយខែពីរខែទៅតែផ្ដល់ដំណឹងមកប្រាប់គាត់ថាគាត់ជាប់ឬធ្លាក់ឬក៏ជួនកាលមិនផ្ដល់ដំណឹងទៀតតែគាត់គួរធ្វើរកវិធីសាស្ត្រឬក៏ធ្វើបែបណាដើម្បីងាយស្រួលជាងនេះចាអញ្ចឹងពេលដែលគាត់កំពុងតែសម្ភាសនឹងគាត់អាចដឹងថាភាគរយដែលគាត់ជាប់នឹងគឺច្រើនឬក៏តិចឯងអញ្ចឹងបើសិនជាពេលដែលគាត់សម្ភាសនឹងគាត់ថាខ្លួនឯងមើលទៅមានអតិភិបភាគរយច្រើនអីច្រើនអញ្ចឹងពេលបន្ទាប់ពីគាត់សម្ភាសចប់នឹងក៏អូខេគាត់អាចត្រៀមខ្លួនថាគាត់ត្រូវនឹងអាចចាប់ដើមការងារថ្មីនឹងនៅពេលណាពេលណាទោះអីពេលដែលគាត់សម្ភាសនឹងគឺខាងក្រុមហ៊ុនសួរថាគាត់នឹងត្រូវការពាក្យខែប្រមាណពេលការងារថ្មីចំណាយពេលប្រហែលរីសាញបើសិនជាការងារនឹងតម្រូវឲ្យគាត់ទៅត្រែនៅក្រៅប្រទេសអញ្ចឹងខាងក្រុមហ៊ុននឹងបង្ហើបប្រាប់គាត់ឯថាអញ្ចឹងសួរគាត់មានប៉ាសពតឬក៏មានវីសាអីអត់អញ្ចឹងបើសិនជាមានអត់អីទេបើគាត់អត់មានទេឲ្យគាត់នឹងត្រៀមចាត្រៀមហើយអញ្ចឹងមានន័យថាគាត់នឹងភាគរយជាប់ច្រើនហើយអញ្ចឹងពេលដែលគាត់សម្ភាសចប់មើលទៅគាត់ថាភាគរយខ្លួនឯងច្រើនហើយគួរគាត់គួរតែធ្វើរៀបចំឯកសារហើយចាចឹងគេជាចំណុចបង្ហាញថាអាចវិជ្ជមានច្រើនជាងអវិជ្ជមានចាអរគុណកញ្ញាសម្រាប់ការជម្រាបជូនពាក់ព័ន្ធទៅនឹងតិចនិចឬក៏យ៉ាងហោចណាស់គន្លឹះសំខាន់សំខាន់ជាច្រើននៅក្នុងការត្រៀមខ្លួនពាក់ព័ន្ធទៅនឹងការសុភីហើយសង្ឃឹមថានឹងមានប្រធានបទថ្មីអាចជជែកគ្នាបន្ថែមទៀតចាអរគុណសម្រាប់ការចូលរួមចាអរគុណលោកនាងជាទីមេត្រីលោកអ្នកទៅតបានទស្សនានៅកិច្ចសុភីរវាងនាងខ្ញុំជាមួយនឹងប្រធានផ្នែកគ្រប់គ្រងធនធានមនុស្សនៃក្រុមហ៊ុន